ពេលខ្ញុំនេះយើងឃើញអ្នកទៅលេងសមុទ្រយើងអាសានិយាយហើយថារឿងរបស់សមុទ្រគឺមានរលកធំធំហ្នឹងហើយមានសัตว์កាចកាចមានទឹកវាយប្លិចអាចលិចលង់បានរឿងរបស់សមុទ្រគឺតែអញ្ចឹងតែពេលយើងចូលទៅលេងសមុទ្រយើងត្រូវទៅជួបរឿងអស់ហ្នឹងហើយហ្នឹងហើយឃើញនាំគ្នាជិះទូក5នាក់ហើយលង់ស្លាប់ទាំង5នាក់អានឹងបើយើងមើលទៅលើហេតុចាស់គឺមិនមែនអត់ហេតុទេហ្នឹងហើយហេតុចាស់អ្នកទាំង5នាក់ធ្លាប់ធ្វើសមូហកម្មធ្វើកម្មរួមគ្នាឲ្យសត្វលិចស្លាប់ក្នុងទឹកណាឲ្យអ្នកដតីស្លាប់ក្នុងទឹកវាជាហេតុចាស់ហេតុថ្មីគឺមកពីការធ្វេសប្រហែសណាធ្វេសប្រហែសដឹងថាខ្លួនមិនចេះហែលទឹកណាហើយនាំគ្នាទៅលេងទឹកហើយទឹកសមុទ្រมันងាយទេហ្នឹងហើយហើយដល់ពេលទៅជួបរឿងហ្នឹងតើយើងត្រូវបន្ទោសសមុទ្រឬបន្ទោសខ្លួនឯងវាដូចគ្នានឹងរឿងរបស់លោកនេះដែរលោករឿងរបស់លោកនេះគឺមានការកាប់ចាក់ណាការកាប់សម្លាប់ការឆក់ដណ្ដើមគ្នាហ្នឹងហើយការមើលងាយមើលថោកការស្ដីបន្ទោសរឿងរបស់លោកនេះគឺលោកធម៌8ហ្នឹងឯងបានលៀបបាត់លៀបបានយួសបាត់យួសសរសើរនិន្ទាសុកនឹងទុកហ្នឹងហើយរឿងរបស់លោកនេះគឺរឿងលោកធម៌8ហ្នឹងឯងដែលយើងដល់ពេលយើងមិននៅក្នុងលោកនេះយើងត្រូវតែជួបរឿងរបស់លោកនេះជាធម្មតាហ្នឹងហើយត្រូវជួបរឿងរបស់លោកនេះជាធម្មតាហើយលោកធម៌8ហ្នឹងវាជារលកឡើងចុះណាម្ដងជួបសុកម្ដងជួបទុកម្ដងសរសើរម្ដងនិន្ទាគឺឡើងចុះរលកឡើងចុះវាជារលកលោកធម៌ហ្នឹងហើយហើយដែលយើងត្រូវចេះណាចេះបណ្ដែតខ្លួនជាមួយនឹងរលកលោកធម៌ហ្នឹងដូចជាអ្នកជិះវិនសឺហ្វីងដែលជិះក្តោងតាមរលកសមុទ្រចឹងហ្នឹងហើយពេលរលកឡើងណាគេបណ្ដែតខ្លួនឡើងពេលរលកចុះគេបដែតតាមជំរាលរលកចុះយើងមិនអាចធ្វើឲ្យរលកនឹងស្ងប់បានទេណាមិនអាចធ្វើឲ្យរលកសមុទ្រស្ងប់បានទេតែយើងអាចបដែតខ្លួនជាមួយរលកនឹងទៅមុខបានចេះតែឈ្ពោះទៅមុខនឹងលេងយ៉ាងសប្បាយលេងយ៉ាងសប្បាយរលកលោកធម៌ក៏អញ្ចឹងដែរវាកើតមកពីកុសលនិងអកុសលណាកុសលវិបាកនិងអកុសលវិបាកដែលយើងបានធ្វើទុកមកពីអតីតៈអញ្ចឹងវាចេញមកចេញឲ្យផលយើងអត់មានអាចអត់មានអំណាចអត់មានសិទ្ធដើម្បីទប់កុំឲ្យអកុសលឬកុសលវិបាកអត់អាចទប់វិបាកហ្នឹងមិនឲ្យផលបានទេវាត្រូវតែចេញមកឲ្យផលហ្នឹងហើយដល់វាចេញមកឲ្យផលយើងត្រូវចេះហ្នឹងហើយត្រូវចេះដោះស្រាយដោះស្រាយជាមួយវាឲ្យបានល្អចិត្តពួកយើងគឺនៅក្នុងកាមាវចរៈចិត្តចិត្តពួកយើងគឺនៅក្នុងកាមាវចរៈវចរៈចិត្តកាមាវចរៈដែលមាន54ដួង54ដួងមានអកុសលមូលអកុសលមូល12ហើយអហេតុកៈអហេតុកៈចិត្តណាបើ15នឹងអហេតុកកិរិយាអហេតុកកិរិយា3ហើយនឹងមហាកុសលមហាកុសល8មហាវិបាក8មហាកិរិយា8 24 24 18 18 10 23ហា4គ្រប់ហ្នឹងអញ្ចឹងចិត្តពួកយើងហ្នឹងគឺនៅក្នុងកាមាវចរៈដែលមាន54ប្រភេទមានអកុសលមូល12ណាមានលោភៈមូល8ទោសៈមូល2មោហៈមូល2អហេតុកៈ15គឺអហេតុកៈអកុសលវិបាក7និងអហេតុកៈកុសលវិបាក8និងអហេតុកៈកិរិយា3មហាកុសល8មហាវិបាក8មហាកិរិយា8ហ្នឹងហើយអញ្ចឹងនៅពេលណាដែលយើងជួប
ណាជួបវិបាកជួបវិបាកកម្មជួបវិបាកកម្មគឺជួបផលរបស់កម្មគឺនៅក្នុងអហេតុកៈ15នឹងឯងហ្នឹងអហេតុកៈ15ហ្នឹងជួបអកុសលវិបាកណាជួបអកុសលវិបាកអកុសលវិបាក7មកលើផ្នែកតិចរបស់ដាតកាយយើងហ្នឹងជាអកុសលណាជាអកុសលអកុសលដែលប្រកាសចំពោះទ្វារផ្នែកត្រជាច្រមុះអណ្ដាតកាយយើងហ្នឹងហ្នឹងហើយវាត្រឹមតែជាអកុសលវិបាកជាអកុសលវិបាកនៅក្នុងទ្វារទាំង5ហ្នឹងហើយទៅចិត្តចាប់យកព្រឹត្តិការហ្នឹងចិត្តចាប់យកព្រឹត្តិការហ្នឹងទៅគិតមិនស្រួលក៏កើតអកុសលចិត្តហ្នឹងហើយកើតអកុសលចិត្តគឺកើតចូលក្នុងអកុសលមូល12ហ្នឹងលោភៈណា8ទោសៈ2មោហៈ2ហ្នឹងអញ្ចឹងបើយើងមានសតិទល់ទាន់សភាវៈខាងក្រៅគឺឲ្យវានៅត្រឹមតែជាអកុសលវិបាកណាអកុសលវិបាកអំពើអាក្រក់ដែលយើងបានធ្វើនៅក្នុងភពមុនណាឬមួយក៏ក្នុងអតីតកាលនៅក្នុងខន្ធប្រវត្តិហ្នឹងវាឲ្យផលមកយើងណាឲ្យភ្នែកយើងបានឃើញរូបមិនល្អឲ្យតិចបានឮសំឡេងមិនល្អសំឡេងមិនពីរោះណាការជេរបតិកការដិលប្រមាថបានឃើញរូបមិនល្អណារូបគ្រោះថ្នាក់រូបកខ្វក់អីហ្នឹងហើយបានណាក្លិនរស់ណាមិនល្អហើយរាងកាយហ្នឹងវាជាទុក្ខណាទុក្ខអកុសលវិបាកកម្មហ្នឹងហើយកាយវិញ្ញាណគឺកាយយើងនឹងទទួលអកុសលវិបាកណាមានទុក្ខវេទនាកើតឡើងតាមផ្លូវកាយបើយើងមានសតិទប់ឲ្យវានៅត្រឹមតែជាអកុសលវិបាកកុំឲ្យបង្កើតអកុសលចិត្តណាកុំឲ្យកើតអកុសលចិត្តទាំង12នេះកុំដោះស្រាយវាដោយអកុសលចិត្ត12ហ្នឹងព្រោះអកុសលចិត្ត12នេះវានាំយើងណានាំយើងទៅអបាយភូមិឲ្យផលអាក្រក់មកលើយើងវិញហ្នឹងហើយដំណោះស្រាយគឺលើកឲ្យចូលនៅក្នុងមហាកុសល8វិញណាមហាកុសល8វិញដោះស្រាយវាដោយមហាកុសល8វិញដែលមានសោមនស្សណាសោមនស្សសសហកតੰញាណសម្បយុត្តណាញាណសម្បយុត្តੰមហាកុសលវិបាកកចិត្តੰអសង្ខារកੰសសង្ខារកੰហ្នឹងហើយយើងដោះស្រាយវាដោយមហាកុសល8ហ្នឹងហើយបានរួចខ្លួនណាដោះស្រាយជាមួយអកុសលវិបាកដោយមហាកុសល8ទើបរួចខ្លួនបើសិនជាយើងដោះស្រាយវាដោយអកុសលមូល12យើងនឹងមានវិបាកកាន់តែធ្ងន់ធ្ងរទៅឬក៏យើងដោះស្រាយវាដោយអវិជ្ជាណានឹងអកុសលមូល12ហ្នឹងគឺអវិជ្ជានឹងតួអវិជ្ជាហ្នឹងហើយដោះស្រាយវាដោយវិជ្ជាណាដោយបញ្ញាណាដោយបញ្ញាដំណោះស្រាយណាដែលទៅមិនរួចយើងព្រមហ្នឹងវឹកហាត់ចិត្តឲ្យព្រមសេចក្តីសុខនឹងកើតឡើងពីការព្រមនឹងឯងហ្នឹងហើយអញ្ចឹងគឺត្រូវតាំងចិត្តឲ្យម៉ាត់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 យកឈ្នះឧបាទានឲ្យបានឧទាហរណ៍ឪពុកឈឺធ្ងន់ម្ដាយឈឺធ្ងន់ហើយស្លាប់ទៅណាគាត់ចែកឋានបាត់ទៅរឿងនេះគឺធ្ងន់ធ្ងរណាស់សេចក្តីអាឡោះអាឡៃណាប្តីប្រពន្ធកូនជាទីស្រឡាញ់បាត់បង់ជីវិតទៅធ្ងន់ធ្ងរណាស់វាធ្ងន់ធ្ងរមែនហើយប៉ុន្តែបើសិនជាយើងកើតទុកក៏វាអត់បានអត់បានប្រយោជន៍អីដែរត្រូវមានបញ្ញាឲ្យមុតណាមានសតិឲ្យរឹងមាំបញ្ញាឲ្យមុតសតិរឹងមាំបញ្ញាឲ្យមុតមុតធ្លុះយល់ឲ្យច្បាស់ពីការពិតទាំងអស់ហ្នឹងថាបើយើងកើតទុកក៏អត់មានបានអីមកវិញដែរកាត់លះភឹងណាចៅប្រកាសថានិយាយអញ្ចឹងទៅដូចស្រួលណាតែធ្វើប្របាក់ធ្វើប្របាក់ក៏នៅតែធ្វើណាប្របាក់ក៏នៅតែធ្វើទ្រាំមិនបានក៏ត្រូវតែទ្រាំទ្រាំមិនបានក៏ត្រូវតែទ្រាំហ្នឹងហើយអត់ធន់មិនបានក៏នៅតែត្រូវអត់ធន់ទុកឲ្យពេលវេលានាំយកណាពេលវេលានាំយកភាពអាប់អួរភាពតានតឹងក្នុងជីវិតហ្នឹងឲ្យកន្លងផុតទៅព្រោះក្នុងជីវសាស្ត្រធម្មជាតិខួរក្បាលយើងនឹងខិនសល់ណាលុបតណ្ណីទៅវិញក្នុងមួយថ្ងៃលុប 30% ទៅវិញអញ្ចឹងពីល្ងាចយើងកើតទុកខ្លាំងណាស់ដ
ដល់គេងលក់តែមួយសបកទៅភ្ញាក់ឡើងធូរស្រាលធូរស្រាលអាទុកកង្វល់ហ្នឹងធូរស្រាលអស់ណា 30-40% ហ្នឹងហើយគឺពេលមានបញ្ហាអាគិតខ្វល់ព្រួយអីនោះសបកខួរក្បាលយើងនៅផ្នែកខាងខ្លែបខាងមុខហ្នឹងហ្នឹងហើយវាគិតខ្វល់ខ្វល់បែកវល់បែកម៉ាំអស់ហ្នឹងខ្វល់ខ្លាំងរួចហើយបានថាពេលគេងលក់វាបញ្ជូនតនន័យគំនិតហ្នឹងណាឆ្លងកាត់កន្លែងច្រោះមួយតំបន់ច្រោះមួយគឺកូនកដោនៅបាតក្បាលពីរគូហើយនឹងតំបន់ឡាំបិចណាច្រោះតនន័យដែលទាំងអស់ហ្នឹងលុបចោលណាលុបចោលអស់ 30% ព្រឹកឡើងស្អែកឡើងគឺធូរស្រាលឲ្យតែគេងលក់ណាគេងលក់ទៅគឺស្អែកឡើងធូរស្រាលពីរបីថ្ងៃទៅធូរស្រាលបន្តិចរហូតដល់ខ្លាយទៅជាពិសោធន៍ជីវិតហ្នឹងហើយអញ្ចឹងបានយើងតែងតែនិយាយថាបើធ្វើអីមិនកើតទេប្រគល់ឲ្យពេលវេលាណាពេលវេលានឹងនាំយករឿងថ្មីថ្មីមកឲ្យយើងវិញហ្នឹងហើយទុកឲ្យពេលវេលានាំយករឿងថ្មីមកឲ្យយើងចោះហ្នឹងហើយអញ្ចឹងគឺថាចិត្តពួកយើងនៅក្នុងកាមាវចរៈ54ដួងមានអកុសលមូល12លោភៈ8ណាលោភៈ8មានអីមានសោមនស្ស4ហ្នឹងហើយតទ្ធិសម្បយុទ្ធតទ្ធិពពយុទ្ធហើយនឹងអសង្ខារិកំសសង្ខារិកំអបិខា4ណាតទ្ធិសម្បយុទ្ធតទ្ធិពពយុទ្ធអសង្ខារិកំសសង្ខារិកំហ្នឹងហើយជាលោភៈមូល8តោសៈ2ណាតោសៈ2គឺមានតោមនស្សសហកតੰបដិខៈសម្បយុត្តੰអសង្ខារិកੰសសង្ខារិកੰហើយមោហៈ2អបិខាសហកតੰវិជិកិច្ឆាសម្បយុត្តੰនិងអត្តចៈអត្តចៈសម្បយុត្តੰហ្នឹងភាពរវើរវាយហ្នឹងហើយអហេតុកៈអហេតុកៈកិរិយាហ្នឹងគឺចិត្តរបស់ពួកយើងទីតាំងចិត្តរបស់ពួកយើងគឺនៅកាមវចរៈកាមវចរៈដែលមានក្រមចិត្តណាក្រមចិត្តអកុសលចិត្តមិនល្អហើយនឹងក្រមចិត្តល្អណាមហាកុសល8មហាវិបាកមហាកិរិយាហ្នឹងយើងត្រូវចេះជ្រើសវាយកមកប្រើណាចិត្តទាំងអស់ហ្នឹងគឺយើងមានហើយយើងត្រូវចិត្តខ្លះវាកប់យើងអត់តាន់ពូនជ្រុំណាបណ្ដោះបណ្ដាវាឡើងណាដូចជាមហាកុសល8ឯហ្នឹងសោមនស្សនឹងអបិខាសោមនស្ស4អបិខា4ញាណសម្បយុទ្ធគឺសម្បយុទ្ធដោយបញ្ញានិងញាណវិបយុទ្ធប្រះចាក់បញ្ញាហ្នឹងហើយហើយដល់ពេលវិបាកគឺជាផលរបស់មហាកុសលនឹងឯងជាវិបាកកិរិយាជារបស់ព្រះអរហន្តអញ្ចឹងមានបញ្ហាគឺយើងយកជ្រើសយកវាយកមកដោះស្រាយអញ្ចឹងដំណោះស្រាយជាមួយលោកធម៌8ណា